ប្រិមត្តទស្សនិកជនជាទីមេត្រីអតីតខ្សែការពារក្រុមជម្រើសជាតិអង់គ្លេសនិងក្លឹប Manchester United ក៏ដូចជា Everton របស់លោក Phil Neville ដែលជាប្អូនបង្កើតរបស់អតីតខ្សែការពារ Man U និងជម្រើសជាតិអង់គ្លេសដែរ Gary Neville នោះបាទនឹងលាលែងពីតួនាទីជាគ្រូបង្គោលក្រុមជម្រើសជាតិនារីអង់គ្លេស បាទដើម្បីទៅធ្វើជាគ្រូបង្គោលរបស់ក្លឹប Inter Miami ដែលជាក្លឹបមានលោក David Beckham ជាសហ ភិហុនឹក បាទនឹងកំពុងតែប្រកួតប្រជែងនៅក្នុងក្របខ័ណ្ឌ Major League Soccer របស់អាមេរិក បាទលោក Phil Neville វ័យ 43 ឆ្នាំបានចូលការតំណែងជាគ្រូបង្គោលក្រុមជម្រើសជាតិនារីអង់គ្លេសកាលពីខែមករាឆ្នាំ 2017 ហើយកិច្ចសន្យាផលលោកបាទត្រូវផុតកំណត់នៅចុងខែកក្កដា បាទក៏ប៉ុន្តែឥឡូវនេះសម្រេចចិត្តថា នឹងចែកផ្លូវជាមួយនឹងសហព័ន្ធកីឡាបាល់ទាត់អង់គ្លេសហើយស្នាដៃរបស់លោកនាពេលកន្លងមកនោះគឺថាលោក Phil Neville បាននាំក្រុមជម្រើសជាតិនារីអង់គ្លេសបាទឈ្នះពានរង្វាន់ Shibelis Cup បាទកាលពីឆ្នាំ 2019 ក៏ដូចជាបានលេខ 4 ក្នុងព្រឹត្តិការណ៍ World Cup នារីផងដែរនៅក្នុងឆ្នាំ 2019 ដែរនោះក៏ប៉ុន្តែក្រោយមកទៀតអង់គ្លេសក្រោមការបង្វឹករបស់លោក Phil Neville បាទក្រុមនារីនឹងគឺពុំសូវទទួលបានលទ្ធផលល្អទេ ហើយការប្រកួតរបស់ក្រុមជម្រើសជាតិនារីអង់គ្លេសនឹងមានជាបន្តបន្តទៀតដូចជាការប្រកួតពានរង្វាន់ World Cup នារី 2023 ក៏ដូចជា Olympic និង Euro អីផងនោះបាទអង់គ្លេសបាននឹងតែងតាំងគ្រូជម្រើសជាតិ Holland បាទគឺ Sarina Wickman ចូលដឹកនាំជំនួសវិញបាទសម្រាប់ក្រុមជម្រើសជាតិនារីអង់គ្លេសហើយសម្រាប់ក្លឹប Inter Miami របស់លោក David Beckham លោក David Beckham គឺជាអតីតមិត្តរួមក្លឹប Manchester United ឬជាជម្រើសជាតិអង់គ្លេសជាមួយនឹង Phil Neville នឹងតែម្ដង ក្លឹបមួយនេះទើបតែបណ្ដឹងគ្រូបង្វឹកកាលពីសប្ដាហ៍មុនទេបន្ទាប់ពីចាប់ផ្ដើមរដូវកាលមិនបានល្អបាទដោយបានបណ្ដឹងលោក Diego Alonso បាទ